ចក្រមត្រៀមប្រុងព្រៀបប្រកួតប្រដាល់គុនខ្មែរ TV Fight Knock Azuri by Casement វគ្គជម្រុះជុំទី3ទឹកទី1បាទគូទៅដើមពានរង្វាន់បង្គោលក្រហមទុយយ៉ាប្លាយបង្គោលខៀវបើសង្ឃឹមថាតើរវាងផ្លាយហើយនឹងសង្ឃឹមរូបណាដែលនឹងទៅជួបធុនមករានៅវគ្គពាក់កណ្ដាប់ដៃព្រាត់ស្វាគមន៍ដើមទឹកទី1ធាក់ឆ្វេងទាត់ឆ្វេងសងវិញដោយផ្លែលុកឆ្វេងសងវិញទាត់ឆ្វេងសង្ឃឹមទាត់ស្ដាំសងវិញដោយយ៉ាប្លាយលុកឆ្វេងសង្ឃឹមទាត់ស្ដាំសង្ឃឹមផ្លែដើរចូលទៅកងជើងទាត់ជើងឆ្វេងមួយជើងអូយោឆ្វេងខើមកដៃល្អណាស់ដោយផ្លែធាក់ឆ្វេងសង្ឃឹមដាំមាត់ម្ដាយចោះពោះទឹកដោយផ្លែអាយ៉ាចាប់ដើមហើយសិទ្ធើនដាក់គ្នាទៅហើយបាទលុកឆ្វេងមាត់ស្ដាំសងឆ្វេងវិញដោយយ៉ាផ្លែដៃមានដូចគ្នាជើងមានដូចគ្នាក៏ឡាក់កំពស់ខុសគ្នាផ្លែដើរចូលដើរចូលដល់ភាពជឿជាក់ទាត់ឆ្វេងមកជើងហើយក៏សង្ឃឹមឆ្កះលេងលេងមាត់ស្ដាំបត់កែងឆ្វេងសងវិញដោយសង្ឃឹមអូយកែងបត់មួយសង្ឃឹមឆ្វេងម្ដាយអោកដឹកទឹះអូយអត់បញ្ហាទឹកទី1ស្ទាបស្ទងមានឱកាសហូបបានហូបទៅទាត់ឆ្វេងមួយជើងដោយសង្ឃឹមការប្រកួតមានតែ3ទឹកទេរឿងថាស្ទងស្ទាបគ្មានទេទាត់ឆ្វេងយ៉ាក់ផ្លែដើរចូលទាត់ឆ្វេងស្រាលស្រាលមួយទៀតមាត់ស្ដាំសងស្ដាំខុសអូយណែស្ទាបដាក់កពស់ទេបើក្បាច់គុណបាត់ទៅសោតពេញខ្លួនអ្ហកអូនទាត់ជើងក្រៅមួយយ៉ាក់ផ្លែទាត់ឆ្វេងលុកឆ្វេងពីរដៃដោយយ៉ាក់ផ្លែទាត់ឆ្វេងសង្ឃឹមធាក់ឆ្វេងទុកមួយមិនឲ្យផ្លែដើរចូលផ្លែនៅទៅដើរចូលដងញៀមជាយ៉ាក់យ៉ាក់នេះគឺយ៉ាក់ផ្លែផ្លែគឺផ្លែយ៉ាក់ប្រែផ្លែធំដើរចូលឲ្យធាក់ឆ្វេងទុកមួយមាត់ស្ដាំសងស្ដាំវិញជង្គង់ស្ដាំយ៉ាក់ផ្លែលោកអូនពូថងចាប់បំបែកលុកឆ្វេងអាយ៉ាទាត់ឆ្វេងទាត់ស្ដាំសងវិញដោយយ៉ាក់ផ្លែសង្ឃឹមជាយឹមបុកកែងប៉ះមកចូលកែងបត់ឆ្វេងមួយកែងបត់សង្ឃឹមគឺកែងបត់បាត់ភ្នែកវិញតែកែងបត់ស្ដាំមួយចូលចង់ជានីយ៉ាក់ផ្លែធាក់ឆ្វេងបាត់ស្ដាំសងវិញយ៉ាក់ផ្លែយ៉ាការប្រកួតកាន់តែជួចិត្តតើនេះធាក់ឆ្វេងមួយទាត់ស្ដាំលុកឆ្វេងអាយ៉ាយ៉ាក់ផ្លែយ៉ាក់ដើរចូលលេខកែងបត់ស្ដាំមួយខុសអូកែងបត់មិននេះគឺមកទំហឹងមកទំហឹងស្ទាវគឺមុនណាបាទតែមិនចប់គោដៅទាត់ឆ្វេងសងវិញដោយសង្ឃឹមយ៉ាក់ដើរចូលទៀតហើយយ៉ាក់ផ្លែខាវឆ្វេងម្ដាយល្អណាស់កែងបត់អូយកែងបត់ឆ្វេងចប់យ៉ាក់ផ្លែយ៉ាក់ផ្លែកវីក្បាលមួយអត់បញ្ហាកូនកែងបត់ស្រាលស្រាលចប់ទឹកទី1ទឹកទី1ត្រូវបានបញ្ចប់ប្រដាល់គុនខ្មែរ TV Fight Knock Azuri by Casement វគ្គជម្រុះជុំទី3ទឹកទី2ណោជួងមិនទាន់បន្លឺកាលាកោទាំងពីរចាប់ដើមសរុបគ្នាហើយត្រាក់ឆ្វេងផ្លែដើរចូលហើយផ្លែតែផ្លែទាត់ស្ដាំខុសគាត់ដាក់កន្ទុយអីយ៉ាតែគាត់ខុសហើយក្បាច់ខ្លាក្រាបខ្លួនឯងដើរចូលជាបន្តទៀតទាត់ឆ្វេងទាត់ស្ដាំសងវិញក
លោកអូនពូថងចាប់បំបែកសែនហើយមកទៅមិនកើទេសំរុកខ្លាំងបំបងស្ដាប់អញ្ញាកណ្ដាលផងផ្លែដើរចូលគាត់ស្ដាំមាត់ស្ដាំពួតទឹកបៃជើងសង្ឃឹមដួលមួយសង្ឃឹមដួលហើយយកផ្លែរត់ទៅហោក្រៅរត់ទៅជួយទាញឡើងវិញឲ្យឆាប់បានវាយបន្តទៀតព្រោះពេលវេលាជាម៉ោងលោកឆ្វេងសងស្ដាំវិញគាត់ឆ្វេងរបស់សង្ឃឹមមាត់ស្ដាំរបស់ផ្លែស្ដាំឆ្វេងស្ដាំរបស់ផ្លែល្អណាស់លោកឆ្វេងកែងបត់មាត់ដៃឆ្វេងដោយយកផ្លែអូយស្ដាំបដៃយកផ្លែជួមួយខ្លះខ្លះមួយស្ដាំផ្លែបៃស្ដាំសងវិញគាត់ឆ្វេងសង្ឃឹមអូបច្ចាអស់ចាមែនសាសំជគូទៅតាមពីរង្វាន់ពិតមែនបាទខៅឆ្វេងបដៃដោយសងយកផ្លែកែងបត់ស្ដាំសង្ឃឹមអ្នកឆ្វេងសង្ឃឹមមាត់ស្ដាំឆ្វេងឆ្វេងស្ដាំអូយ៉ាងបិញហើយសង្ឃឹមកែងបត់ស្ដាំមួយគាត់ឆ្វេងសង្ឃឹមស្ដាំយកផ្លែកែងបត់សង្ឃឹមសង្ឃឹមវាយកែងបញ្ចូលទេបដោកែងសង្ឃឹមកែងស្ដាំមួយស្ដាំដោយយកផ្លែបុកកែងទៅវិញទៅមកជុំហើយឆ្វេងបាត់ស្ដាំយកផ្លែបុកកែងឆ្វេងទាត់ឆ្វេងសងវិញសង្ឃឹមកែងបដៃទៅវិញដោយយកផ្លែកែងទៅវិញទៅមកបុកកែងស្ដាំបុកកែងឆ្វេងចាប់អោបចាក់ជុំអូថ្ងៃនេះអាចារ្យក្តៅអូនភូថងធ្វើការហត់នេះហើយកែងបាត់ស្ដាំមួយអូយ៉ាផ្លែបៃតើហើយតាការបដូររបស់បើកសង្ឃឹមពិតជាបានផលបាទមកកែងស្ដាំរបស់បើកសង្ឃឹមធ្វើឲ្យយ៉ាផ្លែមានស្នាមរបស់បៃអូយបៃធំណាស់បន្តការប្រកួតបៃធំណាស់គាត់ឆ្វេងឆ្វេងរបស់យ៉ាផ្លែកែងកែងស្ដាំសងវិញកែងឆ្វេងសង្ឃឹមកែងស្ដាំយ៉ាផ្លែកែងឆ្វេងសង្ឃឹមចាប់អោបជង្គង់អូបាទបង្គូលសអូយឃើញថាស្នាមរបួសរបស់យ៉ាផ្លែបៃបៃធំមែនតើបាទជើបើប្រកួតបានក៏មិនបានបាទឲ្យលោកគ្រូពេទ្យមើលបន្តិចសិនលោកគ្រូពេទ្យសុំទៅសើបាទកីឡាករបើកសង្ឃឹមបដូរបដូរកែងបានសម្រេចទាំងកែងឆ្វេងកែងស្ដាំបានសម្រេចប្រកួតជាបន្តស្ដាំកែងអូចាប់ទឹកទី2ចាប់ទឹកទី2ដែរហើយបាទ Azuri by Casement វគ្គជម្រុះជុំទី3ទឹកទី3ទឹកទី3ទឹកចាប់សេចក្តីផ្លែនេះក៏សង្ឃឹមអ្នកឡើងទៅវគ្គពាក់កណ្ដាលប្រៃប្រត់គាត់ឆ្វេងគាត់ស្ដាំគាត់ស្ដាំសងវិញសង្ឃឹមគាត់ឆ្វេងសង្ឃឹមផ្លែដើរចូលផ្លែដើរចូលគាត់ជើងក្រោមមួយជើងឆ្កុំបុកឆ្វេងមួយដល់សង្ឃឹមកែងរបស់សង្ឃឹមយកផ្លែព្យាយាមបដូរកណ្ដាប់ដៃអូយអូយកែងខុសប៉ុន្តែម៉ាត់របស់ផ្លែត្រូវឆ្វេងស្ដាំរបស់ផ្លែកែងខុសអូយ៉ាផ្លែជង្គង់អូលោកអូនពូថងចាប់បបៃសិនអូអោមួយជង្គង់ស្ដាំជង្គង់ឆ្វេងជង្គង់ឆ្វេងយ៉ាផ្លែផ្លែដើរចូលទាំងមានលហិតស្រោចទៅលើខ្លួនលោកឆ្វេងគាត់ស្ដាំមាត់ឆ្វេងដោយយ៉ាផ្លែស្ដាំយ៉ាផ្លែឆ្វេងស្ដាំអូបង្គោលសយ៉ាផ្លែធ្វើបានសម្រេចហើយយ៉ាផ្លែធ្វើបានសម្រេច4 5ធ្វើបានសម្រេចលើក្រុមទី3
7 8 9 10បាទទីពិតជាគូសាសំនឹងគូទៅដល់ពានរង្វាន់កម្ពុជារៃ TV5 ដឹកអើសេរីបាយខេស៊ីមែនវគ្គ2នៅក្នុងប្រភេទទម្ងន់57គីឡូក្រាមយកយ៉ាផ្លែធ្វើបានសម្រេចបន្ទាប់ពីមានស្នាមរបួសបែកនៅទឹកទី2ក្រោមកាយរបស់កីឡាករបឺតសខឹមទឹកទី3យកយ៉ាផ្លែបានបដូរយុទ្ធសាស្ត្រនៅក្នុងតាវាយបោកលទ្ធផលធ្វើឲ្យបឺតសខឹមសម្លាប់ទៅក្នុងទឹកទី3បាទហើយក៏សរសើរផងដែរទៅដល់កីឡាករបឺតសង្ឃឹមដែលព្យាយាមបាទតតាំងជាមួយកីឡាកររៀមច្បងធ្វើឲ្យរៀមច្បងមានស្នាមរបួសបែកក្រោមផ្លែកស្ដាំរបស់ខ្លួនបាទនេះគឺជាបទពិសោធន៍មួយសម្រាប់កីឡាករបឺតសង្ឃឹមផងដែរបាទបង្គោលក្រហមបង្គោលក្រហមកីឡាករយុគយ៉ាផ្លែឈ្នះបង្គោលខៀវដែលបង្គោលខៀវសន្លប់នៅក្នុងទឹកទី3